នៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្សសរុបចំនួន 22,738 នាក់ទៀតបានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺចំនួន669នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នាព្រឹកថ្ងៃពុធទី26ខែឧសភាឆ្នាំ2021ក្រោយការបូកសរុបទិន្នន័យបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់ 33,947,789 ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន 65,208 នាក់និងជាសះស្បើយឡើងវិញសរុបចំនួន 27,606,442 នាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332,000,000នាក់ក្រុមហ៊ុនអាមេរិកមួយចំនួនដូចជា Pfizer, Moderna និង Johnson & Johnson ផងដែរកំពុងតែគិតគូរនឹងធ្វើតេស្តវ៉ាក់សាំងដូសបន្ថែមឬដូសទី3ដើម្បីជំរុញប្រសិទ្ធភាពទប់ទល់ COVID-19 សម្រាប់អ្នកដែលបានចាក់វ៉ាក់សាំង2ដូសឬចាក់គ្រប់ដូសរួចរាល់កាលពីដើមសប្តាហ៍នេះ Pfizer បានចាប់ផ្តើមធ្វើតេស្តវ៉ាក់សាំងដូសទី3របស់ខ្លួនហើយដោយវានឹងត្រូវចាក់បន្ថែមលើអ្នកដែលបានចាក់ដូសទី2រួចរាល់នៅក្រោយរយៈពេល12ខែគូបញ្ជាក់ថាកាលត្រឹមថ្ងៃទី25ខែឧសភាឆ្នាំ2021សហរដ្ឋអាមេរិកបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សរុបជាង285,000,000ដូសហើយជូនដល់ប្រជាជនទូទាំងប្រទេសក្នុងនោះមនុស្សសរុបជិត164,000,000នាក់ឬស្មើនឹង 49.9% នៃចំនួនប្រជាជនសរុបបានទទួលការចាក់យ៉ាងហោចណាស់មួយដូសនិង 130.61,000,000នាក់ឬស្មើនឹង 39.8% នៃចំនួនប្រជាជនសរុបបានទទួលការចាក់គ្រប់ដូស